La ilaha illallah Muhammadun Rasulullah alayhi salatullah wa alihi wal ahibba. Alhamdulillahi rabbil alamin wa salatu wa salamu ala ashrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Allahumma salli wa sallim wa barik ala nabiyyina Muhammad wa ala alihi wa sahbihi wa sallama tasliman katsira. Amma ba'd. Assalamu alaikum wa rahmatullahi wa barakatuh. Wabun puhmoy Islam chi tikorop. Tietong chmuoy nang panha da jeung kompong te chuo prateh teang ok khnie dal ban kompong kaat laeng no knong prateh robos jeung ko doechi no knong pipop lok teang mul.ក្នុងនាមយើងជាសមាជិកសង្គមមួយនេះហើយយើងជាអ្នកកាន់សាសនាអ៊ីស្លាមចាំបាច់យើងត្រូវមានការពឹងពាក់ទៅលើអល់ឡោះស៊ូបហានាហ៊ូវតាឡារំពឹងទៅលើទ្រង់សូមឲ្យទ្រង់ជាអ្នកជួយយើងហើយក្នុងនោះដែរទ្រង់ក៏បានបញ្ជាធ្វើយ៉ាងណាឲ្យយើងមានការទៅលើមានការរំពឹងទៅលើទ្រង់នៅពេលដែលយើងជួបបញ្ហាណាប៊ីយ៉ាងសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រាប់ដូច្នោះដែរជាងនៅក្នុងអាយ៉ាត់ដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានប្រើឲ្យយើងរំពឹងត្រង់បានមានបន្ទូលថាវតវកលអាលលហៃយិលឡាឌីឡាយមូតចូលអ្នករំពឹងទៅលើម្ចាស់ដែលនោះរស់មិនស្លាប់ហើយណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកក៏បានមានប្រសាសន៍ដែរហ្វៃដាអ៊ីស្តាន់តាហ្វស្តៃនប៊ីឡាពេលណាអ្នកឯងសុំការជំនួយចូលអ្នកឯងសុំជំនួយអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងនៅក្នុងបញ្ហាដ៏ធំធេងនិងព្រឹត្តិការណ៍កើតឡើងដ៏មហាគួរឲ្យភ័យព្រួយនេះយើងគ្មានអ្នកណារំពឹងនិងអាចជួយដោះស្រាយយើងជាជាងម្ចាស់របស់យើងអល់ឡោះស៊ុបហានាហ៊ូវតាឡានោះទេនៅក្នុងនោះដែរតកតងជាមួយនឹងក្រោយពីយើងរំពឹងទៅលើអល់ឡោះដែលជាម្ចាស់របស់យើងយើងធ្វើយ៉ាងណាត្រូវប្រកាន់ភ្ជាប់នៅបទបញ្ជាផ្សេងផ្សេងដែលតាមសុណះរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាប្រើឲ្យលោកធ្វើចឹងតេតងជាមួយនឹងជំងឺយើងដឹងហើយថាជំងឺវាអាចឆ្លងអញ្ចឹងទន្ទឹមនឹងយើងតវកលទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាយើងក៏ត្រូវធ្វើនៅមូលហេតុទាំងឡាយណាដែលអាចការពារខ្លួនរបស់យើងអំពីរឿងទាំងនោះចឹងតេតងនៅក្នុងរឿងនេះប្រសិនបើមានអ្នកជំនាញខាងគ្រូពេទ្យគេប្រើឲ្យយើងធ្វើការអនាម័យទៅលើការលាងដៃទៅលើការស្រូបទឹកចូលច្រមុះឬទៅលើការអនាម័យនៅពេលដែលយើងហូបឬក៏បិទម៉ាស់នៅពេលដែលយើងដើរហើរឬក៏យើងមិនបានជួបជុំគ្នាទេដោយសារតែការជួបជុំអាចនាំមកនៅការឆ្លងឬរាតត្បាតរវាងពីម្នាក់ទៅម្នាក់ក្នុងនោះដែរអ៊ីស្លាមក៏បានជំរុញដែរហើយដលិលនៅក្នុងរឿងនោះណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្លាប់បានប្រាប់ហើយចូលអ្នកដែលឈឺធ្វើយ៉ាងណាកុំឲ្យមានការឆ្លងឬនាំជំងឺនឹងទៅកាន់អ្នកដែលកំពុងតែមានសុខភាពនេះគឺជាសម្ដីរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយទី2តកតងជាមួយនឹងជំងឺរាតត្បាតណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកក៏បានមានប្រសាសន៍ដែរអ៊ីដាសមៀតុមប៊ីតអ៊ូនប៊ីអរដិនពេលណាអ្នកឯងបានឮអំពីជំងឺអសន្នរោគនៅក្នុងតំបន់ណាមួយហ្វាឡាតតខូលូហាចូលអ្នកទាំងអស់គ្នាកំទៅទីនោះឬក៏កំចូលទៅទីនោះ
فإذا وقع بأرض وأنتم فيها ហើយប្រសិនបើវាបានកើតឡើងដោយពួកអ្នកកំពុងតែនៅទីនោះ فلا تخرجوا منها ហើយចូលអ្នកទាំងអស់គ្នាកុំចេញពីទីនោះអញ្ចឹងទេដើម្បីធ្វើនៅអវ័យដែលជាការការពារសម្រាប់ខ្លួនរបស់យើងដើម្បីជាការការពារដើម្បីកុំឲ្យជំងឺនឹងវារាតត្បាតទៅដល់អ្នកផ្សេងយើងទាំងអស់គ្នាគួរក្រឡេកមើលមកលើសុណះរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំនឹងច្បាប់អ៊ីស្លាមរបស់យើងតើគាត់ជំរុញឲ្យយើងធ្វើបែបណាអញ្ចឹងក្រោយពេលដែលយើងរលេចមើលទៅលើសុណះនឹងបទបញ្ជារបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដែលប្រើមកលើណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំឃើញថាការបង្ការនឹងធ្វើអ្វីមួយដើម្បីជាការបង្ការទៅលើខ្លួនរបស់យើងតេតោងជាមួយនឹងអនាម័យហើយនឹងការបង្ការទៅលើអ្នកដតីដោយមិនឲ្យយើងនាំទៅឬយើងទៅចូលរួមនេះគឺជាអ្វីមួយដែលស្របជាមួយនឹងគ្រូពេទ្យនិងគោលការណ៍របស់រដ្ឋាភិបាលដែលកំពុងដាក់ចេញដើម្បីធ្វើយ៉ាងណាទប់ស្កាត់នៅជំងឺនេះកុំឲ្យរីករាលដាលកាន់តែធំឡើងនៅពេលណាយើងធ្វើបែបនេះមានន័យថាយើងកំពុងតែសហការក្នុងការធ្វើល្អហើយនឹងយើងចូលរួមក្នុងការបង្ការមិនប្រព្រឹត្តនៅអវ័យមួយដែលនាំគ្រោះថ្នាក់ដល់សង្គមដល់ខ្លួនដល់អ្នកដទៃនេះគឺជាគោលការណ៍របស់អ៊ីស្លាមអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាទ្រង់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវតាអាវនុអាឡាលបិរវតកវ៉ាវឡាតាអាវនុអាឡាលអ៊ីស្មវលអ៊ូឌវានចូលអ្នកទាំងអស់គ្នាសហការក្នុងការធ្វើអំពើល្អហើយនឹងកុំសហការគ្នាក្នុងការប្រព្រឹត្តនៅអំពើអាក្រក់ឬគ្រោះថ្នាក់អញ្ចឹងតេតោងជាមួយនឹងអាយ៉ាតនេះមានន័យថារាល់អំពើទាំងឡាយណាដែលជួយការពារនាំមកនូវសេចក្តីសុខនាំមកនូវសេចក្តីសេមសានមានន័យថាជាគោលការណ៍របស់អ៊ីស្លាមហើយប្រសិនបើអំពើទាំងឡាយណាដែលវានាំមកនូវគ្រោះថ្នាក់នាំមកនូវមហន្តរាយនាំមកនូវអ្វីមួយដែលមិនអោយគេបានសុខវាគឺជាគោលការណ៍មួយដែលអ៊ីស្លាមហាមឃាត់ណាប៊ីយ៉ាសឡឡោះអាឡៃហ៊ីវ៉ាសឡាំលោកក៏បានមានប្រសាសន៍ដែរថាឡាដាររ៉ាវ៉ាឡាឌីរ៉ារ៉ាចូលអ្នកកុំធ្វើឲ្យមានគ្រោះថ្នាក់ដល់ខ្លួនហើយចូលកុំបង្កើតឲ្យមានគ្រោះថ្នាក់ពីខ្លួនទៅដល់អ្នកដទៃនេះគឺជាគោលការណ៍របស់អ៊ីស្លាមអញ្ចឹងតាក់ទងជាមួយនឹងរឿងនេះថ្នាក់ដឹកនាំរបស់យើងគាត់ក៏បានចេញបញ្ជាដើម្បីធ្វើយ៉ាងណាកុំឲ្យយើងជួបជុំនៅក្នុងការសាឡាតយ៉ាម៉ាអះឬក៏ជួបជុំនៅក្នុងការសម្បេះយ៉ាងយ៉ាម៉ាអះពីព្រោះនេះជាមូលហេតុដែលនាំឲ្យមានការឆ្លងជំងឺពីម្នាក់ទៅម្នាក់ហើយវាជាមូលហេតុដែលអាចឲ្យយើងងាយឆ្លងពីម្នាក់ទៅម្នាក់អញ្ចឹងដោយយល់ឃើញថាដើម្បីថែរក្សានៅការរស់នៅឲ្យបានល្អហើយនឹងជៀសវាងនៅការគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរគឺថ្នាក់ដឹកនាំបានចេញនៅបទបញ្ជាដើម្បីរក្សានៅសុខភាពរបស់យើងទាំងអស់គ្នាក៏ដូចជាសុខភាពមនុស្សទូទៅអញ្ចឹងនៅក្នុងនេះបើយើងគិតទៅលើអាយ៉ាតនេះទី1គឺយើងត្រូវសហការនៅពេលដែលមានបទបញ្ជាទី2យើងត្រូវដឹងថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅពេលដែលថ្នាក់ដឹកនាំបានចេញនៅបទបញ្ជាឲ្យយើងធ្វើអ្វីមួយចាំបាច់យើងត្រូវតែមានការស្ដាប់បង្គាប់ក្នុងនោះទ្រង់បានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាវ៉ាអាទីអ៊ុលឡោះវ៉ាអាទីអ៊ុររ៉ាស៊ូលវ៉ាអ៊ូលីលអមរីមីនគុំជូអ្នកទាំងអស់គ្នាស្ដាប់បង្គាប់អល់ឡោះស្ដាប់បង្គាប់អ្នកនាំសាររបស់ទ្រង់ហើយនឹងធ្វើទៅតាមបទបញ្ជារបស់ថ្នាក់ដឹកនាំរបស់ពួកអ្នកអញ្ចឹងទាំងអស់នេះគឺវាចូលនៅក្នុងគោលការណ៍របស់អ៊ីស្លាមហ
ើយសួរថានៅពេលដែលយើងមិនបានទៅសម្បះយ៉ាងយមអានៅពេលដែលយើងមិនបានទៅសម្បះយ៉ាងយមអាតើប៉ះឡាឬក៏ផលបន់របស់យើងដែលយើងធ្លាប់តែទៅធ្វើវាជាប្រចាំតើវាត្រូវបានគេកត់ត្រាឲ្យយើងខ្វះខាតឬក៏តិចជាងការដែលយើងកំពុងតែធ្វើដែរឬទេក្នុងនោះណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមលោកបានបញ្ជាក់តាក់ទងជាមួយនៅក្នុងរឿងនេះរួចជាស្រេចលោកបានមានប្រសាសន៍ថា Iza maridal abdu aw safar wa kutiba lahu mithlu ma kana ya'mal muqiman sahihan នៅពេលខ្ញុំណាម្នាក់គាត់ឈឺឬក៏ធ្វើដំណើរគឺគេតោះគេកត់ត្រាផលបុណ្យរបស់គាត់ដូចកាលគាត់នៅធ្វើនៅពេលដែលគាត់កំពុងតែជានិងមិនធ្វើដំណើរអញ្ចឹងទាំងនេះគឺជាការបកស្រាយដែលតកតងនឹងចំណេះដឹងរបស់ខ្ញុំមានផ្ទាល់តកតងជាមួយនឹងច្បាប់របស់អ៊ីស្លាមសង្ឃឹមថាបងប្អូនរបស់យើងបានចូលរួមស្ដាប់នាំគ្នាសហការហើយនឹងមានការខុសឆ្គងតកតងនឹងការបកស្រាយនេះសូមមេត្តាអភ័យទោសឲ្យបានច្រើនវ៉ាប៊ីឡាហ៊ីតោហ្វីកវលហ៊ីដាយាវ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាទូ